No. Wait, out of focus. Okay. Hey, yo, ការជប់គ្នាខ្ញុំម្ដងទេណាខ្ញុំបាត់ hey វិសាគេថាឈប់មើលសិនព្រោះគេថាវីដេអូនេះខ្ញុំមានហ្គេមឲ្យអ្នកទាំងអស់គ្នាលេងដើម្បីឈ្នះភីសាពីនឹងភីសា company ចំនួន5រង្វាន់អូខេតោះហ្គេមនេះណាគឺថាដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយភីសាឥឡូវបាទគេមានភីសាថ្មីដែលមានឈ្មោះថាក្រមុំតែបាញ់ឆាត់ហ្គេមរបស់ខ្ញុំដែលឲ្យអ្នកទាំងអស់គ្នាលេងហ្នឹងគឺថាខ្ញុំនឹងទៅហោមមនុស្សស្រីជាអ្នកតំណាងឲ្យភីសាក្រមុំទាំង3ខ្ញុំនឹងទៅថតរូបឬក៏ថតវីដេអូជាមួយនឹងពួកគាត់ហើយអ្នកទាំងអស់គ្នាទាយថាតើក្រមុំទាំង3នោះគាត់ជាអ្នកណាគេអូខេអ្នកដែលទាយត្រូវថាពួកគាត់ជាអ្នកណាគេនឹងឈ្នះបានភីសាពី The Pizza Company យ៉ាងឥឡូវខ្ញុំផាក់100អូខេក្រុមមុំទី1តម្រុយនោះគឺថាគាត់បានធ្លាប់ថតវីដេអូមួយខ្ញុំហ្នឹងហើយឆើនគួរសមដែរក្រុមមុំទី2ឈ្មោះរបស់គាត់គឺដូចគ្នាទៅនឹងសមាជិករបស់ក្រុម SNSD បាទ Girl Generation ក្រុមមុំទី3ឈ្មោះរបស់គាត់បាទគឺឈ្មោះគាត់ដូចទៅនឹងភេសជ្ជៈនេះខ្ញុំមកដល់ថាហៅភេសជ្ជៈអត់ទេអានខែស្អីខ្ញុំមកដឹងដែរអូខេអញ្ចឹងអ្នកនរគ្នាអាចទាយទៅពួកគាត់3អ្នកជាណាគេអូខេអញ្ចឹងចប់ហើយចូលរួមលេងអ្នកនរគ្នាខមមិននៅខាងក្រោមវីដេអូនេះថាតើកំមុំទាំង3នោះគឺជាពីណាគេ